មន្ត្រីក្រសួងទេសចររំពឹងថាខេត្តព្រះសីហនុនឹងទទួលបានភ្ញៀវទេសចរអន្តរជាតិ 5 លានអ្នកក្នុងឆ្នាំ 2015 មន្ត្រីក្រសួងទេសចរបានថ្លែងរំពឹងថាភ្ញៀវទេសចរអន្តរជាតិដែលមកកំសាន្តនៅក្នុងខេត្តព្រះសីហនុនឹងមានចំនួនកើនឡើងរហូតដល់ 5 លានអ្នកក្នុងឆ្នាំ 2015 នេះលោកកើតពតវរីអគ្គនាយករងទេសចរនៃក្រសួងទេសចរបានថ្លែងឲ្យដឹងនៅក្នុងពិធីបើកសិក្ខាសាលា 1 ស្ដីអំពីការអភិវឌ្ឍសម្រាប់ពេលអនាគតរបស់ខេត្តព្រះសីហនុការពីថ្ងៃទី3ធ្នូម្សិលមិញថាដោយចូលលើគោលការណ៍នៃការអភិវឌ្ឍទេសចរប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវចំនួនភ្ញៀវទេសចរកម្ពុជាមានការកើនឡើងជាលំដាប់ពី1ឆ្នាំទៅ1ឆ្នាំជាក់ស្ដែងនៅឆ្នាំ2014កន្លងទៅកម្ពុជាទទួលបានទេសចរអន្តរជាតិចំនួន4.5លាននាក់ដែលមានកំណើន 7.4%បើធៀបទៅនឹងឆ្នាំ2013នាំចំណូលចូលសេដ្ឋកិច្ចជាតិប្រមាណ3,000លានដុល្លារនិងបង្កើតការងារផ្ទាល់ប្រមាណ60,000នាក់កម្ពុជាសង្ឃឹមថានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ5លាននាក់នៅឆ្នាំ2015នេះនិង7.5ទៅ8លាននាក់នៅក្នុងឆ្នាំ2020ដោយនាំមកនូវចំណូលចូលសេដ្ឋកិច្ចជាតិប្រមាណ5,000លានដុល្លារអាមេរិកនិងបង្កើតការងារផ្ទាល់ប្រមាណ1លាននាក់លោកលើកឡើងថាឆ្នេរសមុទ្រកម្ពុជាចូលជាសមាជិកក្លឹបឆ្
ការចូលជាសមាជិកក្លឹបនេះបច្ចុប្បន្នបច្ចុប្បន្នអ្នកឃើញពីរបបថ្មីនៃការប្រែប្រួលមុខមាត់ជាបន្តបន្តរបស់តំបន់សមុទ្រកម្ពុជាទាំងលើទស្សនវិស័យសង្គមសេដ្ឋកិច្ចទេសចរនគររូបនីយកម្មនិងបរិស្ថានដែលជាកត្តាកំណត់លើការទទួលស្គាល់ជាអន្តរជាតិនៃឆ្នេរសមុទ្រកម្ពុជាទាំងមូលប្រវែង 140 សែនសមុទ្រកម្ពុជាលោកកើតពតវរីបានបញ្ជាក់ថាតំបន់ឆ្នេរសមុទ្រកម្ពុជាបានកំពុងដើរតួនាទីយ៉ាងសំខាន់ជាពលសេដ្ឋកិច្ចទី2ក្នុងការទាក់ទាញវិនិយោគសម្រាប់ជំរុញកំណើនសេដ្ឋកិច្ចជាតិបន្ទាប់ពីរាជធានីភ្នំពេញនឹងត្រូវចាត់ទុកថាជាគោលដៅទេសចរធម្មជាតិដែលមានភាពទាក់ទាញនិងប្រកបដោយភាពប្រកួតប្រជែងខ្ពស់នៅកម្ពុជានិងនៅក្នុងតំបន់ព្រមទាំងគោលដៅទេសចរដ៏ធំបន្ទាប់ពីតំបន់បេតិកភណ្ឌវប្បធម
សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រកាសផ្សព្វផ្សាយនិងដាក់ឲ្យអនុវត្តជាផ្លូវការនៅគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015ដល់ឆ្នាំ2025ក្របសថាប័នពាក់ព័ន្ធទាំងផ្នែករដ្ឋផ្នែកឯកជននិងដៃគូអភិវឌ្ឍត្រូវរួមសហការគ្នាដាក់ចេញនូវផែនការ យុទ្ធសាស្ត្រនិងសកម្មភាពជាក់ស្តែងប្រកបដោយភាពស៊ីចង្វាក់គ្នានិងប្រសិទ្ធភាពខ្ពស់ក្នុងការអភិវឌ្ឍខេត្តព្រះសីហនុនិងប្រែក្លាយទៅជាច្រករបៀងពោលសេដ្ឋកិច្ចពិសេសគំរូពហុបំណងរបស់ប្រទេសកម្ពុជា